ញំណរគុណដ៏ច្រើនពេកក្រៃដល់ញាតប្រុសងើស្រីនៃអ្នកទាំងអស់ងើគ្នាដែលបានចូលបច្ច័យជ្រះថ្លាងើយសទ្ធាចូលបន់ព្រះវិហារដោយចិត្តភ្ញាក់ក្តីរួបរួមគ្នាជួយកសាងវត្តប្រសើរបំផុតវត្តព្រះពុទ្ធរង្សីរត់ខននៃទីខិតមកទាំងអើយប្រុងស្រីមានចិត្តថ្លាថ្លៃសាងព្រះពុទ្ធសាសនាព្រះធម៌ដែលបានឲ្យមនុស្សមានក្តីសន្តោសប្រព្រឹត្តមេត្តាធ្វើទានភាវនាធម៌ដោយចិត្តជ្រះថ្លានឹងបានផលលានិសង្ឃច្រើនក្រាស់ក្រៃជូនពរជ័យនៃសេរីមង្គលជុលកើតកើតមានដល់បរិស័ទណាប្រស្រីនៃចំណងជើងវត្តព្រះពុទ្ធនៃថារាំងស្័យឲ្យបានជោគជ័យជួបលៀបញួងសុខសំដោងប្រព្រណីមេត្តាធ្វើទានភាវនាធម៌ដោយចិត្តជ្រះថ្លានឹងបានផលលានិសង្ឃច្រើនក្រាស់ក្រៃសូមជូនពរជ័យនៃសេរីមង្គលជួលកើតកើតមានណាដល់បរិស័ទណាប្រុងស្រីនៃចំណងជើងវងព្រះពុទ្ធនៃថារាំងស័យឲ្យបានជោគជ័យជួបលៀបញួងសុខខាឲ្យបានជោគជ័យជួបលៀបញួងសុខ
ុណដ៏ច្រើនពេជ្រៃដល់ញាតិប្រុសស្រីនៃអ្នកទាំងអស់គ្នាដែលបានចូលបច្ច័យព្រះថ្លាសទ្ធាចូលបុណ្យព្រះវិហារដោយចិត្តបានរួបរวมគ្នាជួយកសាងវត្តប្រសាបំផុតវត្តព្រះពុទ្ធរាំស័យរត់ខុននីតិខັບមតែងអើយប្រុងស្រីមានចិត្តថ្លាថ្លៃសាងព្រះពុទ្ធសាសនាឲ្យមនុស្សមានក្តីសន្តោសប្រណីមេត្តាធ្វើទានភាវនាធម៌ដោយចិត្តជ្រះថ្លានឹងបានផល្លានិសង្ឃច្រើនក្រាស់ក្រៃជូនពរជ័យសិរីមង្គលកើតកើតមានដល់បរិស័ទប្រស្រីនៃចំណងជើងវត្តព្រះពុទ្ធនៃថារាងស័យឲ្យបានជោគជ័យជួបលៀបយងសុខសន្តោសប្រណីមេត្តាធ្វើទានភាវនាធម៌ដោយចិត្តជ្រះថ្លានឹងបានផល្លានិសង្ឃច្រើនក្រាស់ក្រៃសូមជូនពរជ័យសិរីមង្គលជោគការកើតមានដល់បរិស័ទប្រស្រីនៃចំណងជើងវត្តព្រះពុទ្ធអើយថារាងស័យឲ្យបានជោគជ័យជួបលៀបយងសុខថា